ញអត់ឆ្លាញ់អីនេះគឺថាយកកាបូបដែលបងស្រីផ្ញើឲ្យខ្ញុំតាមរយៈ TikTok ហើយគាត់ផ្ញើតាំងពី4ខែមុនម៉ែបងអូនឯងប៉ុន្តែគ្រាន់តែថាខ្ញុំឈឺទៅក៏ទុកពយារហូតទៅតែបានរៀងធូរស្បើយតិចខ្ញុំយកមកឲ្យពួកគាត់ហើយពួកគាត់សប្បាយចិត្តមែនទែនហើយបានលោកគ្រូអ្នកគ្រូតាមថ្នាក់នីមួយៗគាត់ប្រម៉ែប្រមូលសិស្សឲ្យមានន័យថាមួយថ្នាក់អញ្ចឹងគាត់ជ្រើសរើសសិស្សណាដែលមានជីវភាពខ្វះខាតអញ្ចឹងទៅមួយថ្នាក់4-5នាក់មួយថ្នាក់4-5នាក់យកមកឲ្យនេះខ្ញុំចាត់ចែងរៀបចំអញ្ចឹងទៅបំរើតែការរៀនសូត្ររបស់ទេយើងអាចនឹងដាក់ជាសម្ភារៈផ្សេងៗបានដែរអាចដាក់តាមអីដល់ដាក់ទៅដាក់វិញទៅមកបានហើយនេះដោយសារសម្ភារៈយើងសម្រាប់អញ្ចឹងឲ្យបានតែពួកខ្លួនដែលចង់បានបាទដែលចង់បានពិសេសគឺអ្នកដែលមិនសូវមានលុយយ៉ាងណាយកទៅក្នុងសម្ភារៈរបស់ហ្នឹងប៉ុន្តែប្រើទៅវិញឲ្យចិត្តខែតងឲ្យចិត្តស្រឡាញ់ណាអត់ដឹងគុណទៅដល់អ្នកដែលចែកដែលឲ្យយើងតែបានណាដោយសบายចិត្តដោយជ្រះថ្លាដោយរីករាយហើយស្រឡាញ់នោះឲ្យទៅដូចតែបានស៊ីថ្ងៃមិនទាន់យើងធ្វើតែឯងយើងទៅរត់ចោលពេញចិត្តមិនពេញចិត្តក្នុងក្នុងនេះនេះគឺទៅទុកជារបស់អនុស្សាវរីយ៍ជាសម្ភារៈអនុស្សាវរីយ៍ដែលបណ្ណាទីតាបានចែកជូនដល់បងប្អូននេះឲ្យប្រាំរៀនទាំងអស់គ្នាលើហើយការស្លៀកពាក់ត្រូវឲ្យមានរបៀបតែស្អាតអីកញ្ចក់ឲ្យស្អាតអត់មានមកអត់សឹកសក់ទេចាប់ថ្ងៃនេះទៅគឺអត់ហើយក្មេងៗថ្ងៃនេះគឺថាគាត់សប្បាយចិត្តមែនតើហើយនិយាយទៅដូចតែខ្ញុំនៅពីក្មេងអញ្ចឹងជាក្មេងដែលធ្លាប់អត់ខ្វះខាតចឹងឲ្យតែមានពីណាចុះទៅតែគេឲ្យតែ500នោះក៏ខ្ញុំសប្បាយចិត្តដែរហើយខ្ញុំនឹងមានកម្រងថាស្វែងរកសប្បុរសជនហើយនឹងផ្ដល់ជាថវិកាចា1000ក្តី500ក្តីដាក់លេឡំជាមួយនឹងសិភៅដែលសប្បុរសជនផ្ញើមកចាមិនថាថវិកាសប្បុរសជនឬក៏ថវិកាខ្លួនឯងទេដោយសារខ្ញុំធ្លាប់យល់អារម្មណ៍ពីក្មេងមួយដែលថាអត់មានលុយចាយបងអូនអត់មានលុយចាយគឺថាបានគេឲ្យគឺសប្បាយចិត្តចឹងខ្ញុំសង្ឃឹមថានាងខ្ញុំនឹងបានធូរហើយនាងខ្ញុំនឹងស្វែងរកសប្បុរសជនជាពិសេសជួយដល់ក្មេងៗទឹកចិត្តមួយផ្នែកឲ្យពួកគាត់បន្តការរៀនសូត្រទៅមុខបន្តទៀតកុំឲ្យពួកគាត់ឆាប់បោះបង់ការសិក្សាទោះមិនបានជួយឲ្យពួកគាត់បានរៀនដល់ចប់ថ្នាក់បរិញ្ញាបត្រខ្ពង់ខ្ពស់ក៏អាចជាការជួយមួយផ្នែកដើម្បីកុំឲ្យពួកគាត់ឆាប់បោះបង់ការសិក្សាឲ្យពួកគាត់បានរៀនដល់ចាការសិក្សាមួយដែលសមរម្យផងដែរបងប្អូនខ្មែរយើងគឺរួមរស់សាមគ្គីគ្នាណាគ្រាន់តែថាខ្ញុំសំណូមពរអីគឺពួកគាត់តែងតែចូលរួមមិនថាតិចក្តីច្រើនក្តីហើយសង្ឃឹមថាសកម្មភាពនេះនឹងបន្តជួយរួបរวมគ្នាបន្តទៀតចាសូមអរគុណដល់សប្បុរសជនចិត្តឆ្ងាយពិសេសបងស្រីដែលផ្ញើឲ្យនាងខ្ញុំតាមរយៈ TikTok នេះផងដែរចាសូមអរគុណសូម